ងមកពីនេះធ្លាក់ដល់អាយព្រោះតែចង់ជួបអូន It's a Friday night and no party លោកក៏មានអារម្មណ៍ចម្លែកអី Welcome to my zone សេចក្ដី stress នឹងការងារ Hit me up on the phone អូនគឺជានរណាគេរៀងអូនក៏សាមួនក៏មានមន្តស្នេហ៍បើសិនទំនេរទុកឲ្យបងណាមើលថែក៏មាននឹងបងយើងគ្នាឯងទៀតមានមេអូនជុំនីមើលមកឲ្យចំសិនមែនមេអូនកុំងៀបងណាវាភៀ Oh baby girl you know you ring lang em លោកតែអូនតាំងពីដំបូងពោះថាអូនរៀងឡើងអែមមើលនរណានឹងកាយវិការគឺថារៀងអូនឡើងអែម Baby come on គឺថារៀងឡើងអែមចុយចិត្តជាមួយនឹងមកចាំបាច់ទៅខ្លាចធ្វើវិញចូលទៅស្ដាប់ហើយកុំឲ្យដល់អូនមានស្មារតីរួមជាមួយនឹងគេអូខេបងចាំបានស្រេច